កាលពីរសៀលថ្ងៃទី27ខែមីនាឆ្នាំ2020នៅមន្ទីរពេទ្យក្រុងពោធិ៍សាត់បានរៀបចំកិច្ចប្រជុំគណៈកម្មការប្រយុទ្ធនឹងជំងឺកូវីដ -19 ក្រោមអធិបតីភាពលោកជំទាវអែមប៉ុណ្ណាសមាជិករដ្ឋសភាលោកស្រីម៉ែនផូលីអភិបាលរងខេត្តនិងលោកសំរិទ្ធអេងប្រធានក្រុមប្រឹក្សាក្រុងពោធិ៍សាត់កិច្ចប្រជុំនេះដើម្បីត្រួតពិនិត្យសកម្មភាពចុះផ្សព្វផ្សាយមេរោគកូវីដ-19ផ្សព្វផ្សាយវិធានការការពារថែរក្សាអនាម័យខ្លួនប្រាណក្តាប់ប្រជាពលរដ្ឋនិងពលករមកពីក្រៅប្រទេសឲ្យបានដើម្បីមានវិធានការក្តាប់ស្ថិតិប្រជាជនក្រីក្រនិងត្រៀមបែងចែកសម្ភារៈជូនពួកគាត់លោកជំទាវឈឹមស៊ីណាសមាជិកក្រុមប្រឹក្សានិងជាប្រធានសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តមានប្រសាសន៍ថាបញ្ហាក្តៅគគុកដែលយើងកំពុងព្រួយបារម្ភសពថ្ងៃនេះគឺការឆ្លងរាលដាលនៃមេរោគកូវីដ -19 ដែលបញ្ហានេះឯកឧត្តមអភិបាលខេត្តបានចាត់វិធានការឲ្យយើងសហការគ្នាទាំងរដ្ឋអំណាចទាំងមន្ទីរវិស័យក៏ដូចជាក្រុមយុវជនផងដែរសម្រាប់សមាគមនារីយើងមានបណ្ដាញសម្រាប់ជួយសហការនៅតាមភូមិដែលថ្នាក់ស្រុកមានអនុសាខាថ្នាក់ឃុំមានបណ្ដាញនារីពីឃុំរហូតដល់ភូមិដូច្នេះរដ្ឋអំណាចក៏ដូចជាក្រុមការងារអាចប្រើប្រាស់កម្លាំងនារីដែលអាចធ្វើទៅបានដូចជាការផ្សព្វផ្សាយទៅលើចំណេះដឹងផ្សេងៗពីវិធានការការពារឬបញ្ហាផ្សេងៗទៀតដែលតាក់ទងទៅនឹងការឆ្លងរាលដាលនៃមេរោគកូវីដនេះលោកខុយឌីប្រធានមន្ទីរសុខាភិបាលខេត្តបានលើកឡើងអំពីរោគសញ្ញាជំងឺកូវីដការឆ្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់ពិធីបង្ការនិងការពារមេរោគកូវីដ -19 ការផ្សព្វផ្សាយដល់ប្រជាពលរដ្ឋឲ្យបានយល់ដឹងដើម្បីការពារខ្លួននិងការរកកន្លែងសម្រាប់អ្នកឆ្លងស្នាក់នៅដាច់ដោយឡែកជាដើមជាមួយគ្នានេះលោកស្រីជាចៅសង្កាត់ទាំង7និងក្រុមការងារចុះមូលដ្ឋានក៏បានរាយការណ៍ជូនអំពីចំនួនស្រុករបស់បងប្អូនមកពីក្រៅប្រទេសនិងពលករមកពីប្រទេសថៃចូលរួមផ្សព្វផ្សាយពិធីបង្ការការឆ្លងរាលដាលនៃមេរោគកូវីដ -19 និងស្ថិតិប្រជាពលរដ្ឋក្រីក្រតាមភូមិជាដើមលោកជំទាវអែមប៉ុណ្ណាមានប្រសាសន៍ថាការប្រជុំថ្ងៃនេះដើម្បីចង់ដឹងថាតើការផ្សព្វផ្សាយអំពីវិធានការបង្ការមេរោគកូវីដ -19 នេះបានលំទូលាយទៅដល់ប្រជាពលរដ្ឋតាមភូមិសង្កាត់នីមួយនីមួយហើយឬនៅពិសេសការគ្រប់គ្រងពលករដែលមកពីប្រទេសថៃនិងការក្តាប់ស្ថិតិជនចាស់ជរាក្រីក្រដែលយើងត្រូវជួយដោះស្រាយពួកគាត់ក្នុងកលតិសៈមហន្តរាយនេះលោកជំទាវតំណាងរាស្ត្របានបន្តទៀតថាសប្តាហ៍ថ្ងៃនេះក្នុងបណ្ដាញសង្គម Facebook មានជនខិលខូចមួយចំនួនបានបង្ហោះព័ត៌មានបំភ្លៃការពិតដែលធ្វើឲ្យប្រជាពលរដ្ឋកាន់តែមានការភ័យខ្លាចនិងធ្វើឲ្យសង្គមមានការច្របូកច្របល់ព័ត៌មានដែលជាក់លាក់គឺចេញពីក្រសួងនិងមន្ទីរសុខាភិបាលឯណោះទេដែលយើងត្រូវយកទៅផ្សព្វផ្សាយបន្តយើងត្រូវរួមគ្នាបង្ការនិងទប់ស្កាត់ការឆ្លងនៃជំងឺផ្លូវដង្ហើមប្រភេទថ្មី COVID-19 ទាំងអស់គ្នាផ្សព្វផ្សាយដល់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានឲ្យមានអនាម័យជាប្រចាំនិងអប់រំពួកគាត់កុំឲ្យភ័យស្លន់ស្លោទៅតាមអ្នកប្រើប្រាស់បណ្ដាញសង្គមមួយចំនួនដែលប្រើប្រាស់ពាក្យសម្ដីមិនសមរម្យនិងបង្កការរើសអើងជាដើម